នឹងព្រះអង្គត្រាស់ថាក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកកុសន្ធោនឹងកើតជាមេមាន់នៅនឹងសាលាឆាន់មួយហើយបានស្ដាប់ភិក្ខុស្វាធ្យាយពធោក្នុងកំណើតជាមេមាន់នឹងហើយត្រូវស្លាប់ស្លាប់នឹងតាមដែលព្រះនាងសោមនីភិក្ខុនីដែលបានសម្រេចជាព្រះអរហន្តីហើយបានប្រកាសសម្ដែងនឹងដែលមុននឹងកើតជាមេមាន់នឹងគឺជាមនុស្សហើយមកជាមេមាន់នឹងហើយមេមាន់នឹងត្រូវស្លាប់ដោយសត្វណាសត្វខ្លែងធំមកណាឆាបសម្លាប់ណាខំផ្ដាច់កកទៀតហ្នឹងក្នុងកំណើតជាមេមាន់ហ្នឹងហ្នឹងឯងហើយបានមកកើតជាព្រះរាជធីតាណាកើតជាកូនស្រីរបស់ព្រះរាជាហើយបាននៅអសុបកម្មដ្ឋានទាំងដោយនៅពេលដែលចូលទៅក្នុងវង្គួនហ្នឹងបានអសុបកម្មដ្ឋានហើយក៏បានទៅកាន់ព្រហ្មលោកជាន់បឋមឈានភូមិថ្នាក់ក្រោមហ្នឹងដូច្នេះក្នុងពេលវេលាដែលនៅក្នុងព្រហ្មលោកហ្នឹងក៏យូរកណាតាំងពីព្រះសម្មាសម្ពុទ្ធកកុសន្ធោនឹងឯងហោហែរហូតមកជាយត់ពីព្រំមកកើតជាកូនស្រីសិទ្ធិក្រុងរាជគ្រឹះហើយស្លាប់ពីកូនស្រីសិទ្ធិនឹងមកបានមកកើតជាមេជ្រូកនឹងឯងកើតជានាងជ្រូកនឹងឯងនឹងដែលព្រះតមានពភៈស្ដេចយាងបិណ្ឌបាតទៅហើយក៏ព្រះអង្គទ្រង់ទៅឃើញនាងជ្រូកហ្នឹងទ្រង់ញញឹមនៅព្រះអនន្តលោកមើលពីក្រោយទៅឃើញមណ្ឌលរស្មីនៃព្រះទេតធាតដែលបញ្ចេញណែពន្លឺរស្មីតាមព្រះអស់ហ្នឹងចឹងទៅព្រះអនន្តក៏ជ្រាបដឹងហើយថាព្រះអង្គទ្រង់ញញឹមនឹងមានហេតុហើយក៏បានទូលសួរព្រះអង្គទៅបានព្រះអង្គត្រាស់អំពីរឿងនាងជ្រូកនឹងថាអនន្តឯងឃើញនាងជ្រូកនឹងទេថាខ្ញុំព្រះអង្គឃើញនឹងបានព្រះអង្គសម្ដែងប្រវត្តិពីខាងដើមនឹងមកដល់នាងជ្រូកនឹងហើយក៏ព្រះអង្គទ្រង់ប្រថាប់ឈួរនៅនឹងផ្លូវហ្នឹងប្រទានពធុទេសនាឲ្យភិក្ខុទាំងឡាយបរិស័ទទាំងឡាយហ្នឹងមានសេចក្តីសង្វេគនៅក្នុងភពជាតិកំណើតនឹងឯងចឹងព្រះអង្គទ្រង់បានប្រកាសសម្ដែងនៅពគាថាកន្លែងហ្នឹងត្រង់ដែលថាឫសឈើដែលមិនមាន
អន្តរាយរឿងអីគឺថាគេមិនបានជីកកោះរំលើងអីទេវានៅណាមមតំល្អទោះជាដើមឈើនឹងត្រូវគេកាត់មែកអីខ្លះអញ្ចឹងទៅក៏ដោយប៉ុន្តែវានឹងដុះបំរើនលូតលាស់វិញយ៉ាងណាតណ្ហានុស័យនឹងអញ្ចឹងកាលដែលមិនទាន់បានលះបង់ទេអញ្ចឹងគឺសត្វលោកនឹងរមែងមានសេចក្តីទុកកើតឡើងរឿយរឿយព្រះអង្គទ្រង់ត្រាស់ថាយថាបិមូលេអនុបត្តវេតលហេឆន្នោបិរុក្ខោវនរេវៈរូហតិអេវំបិតណ្ហានុសយេអនុហតេនិពបតតៃទុក្ខមិទាំងបណបណាំងហ្នឹងឯងដល់សេចក្តីហ្នឹងហើយយើងមើលទៅក្នុងពគិថាធម្មបទរឿងទី2បន្ទាប់ពីកបិលមច្ឆៈនឹងមកហ្នឹងព្រះអង្គសំដែងប្រៀបយថាបិហ្នឹងណាចំពោះដើមឈើហ្នឹងសំបីតែថាមានការកាត់មែកកាត់អីហើយនឹងក៏ដែរឆិនណៅបិរុក្ខោណាប៉ុន្តែវាអត់ស្លាប់ទេវាដុះចម្រើនលូតលាស់ទៅទៀតណាបណរេវៈរូហតិនឹងមកពីអីមកអំពីមូលេណាអនុបត្តវេតលហេឬគល់នឹងវាអត់មានការជីកកោះរំលើងអីទៅទេអនុបត្តវេនឹងអត់មានបាត់បង់អត់មានស្លាប់តែទេនៅរស់ល្អមមតំអញ្ចឹងតលហេនឹងគឺដើមឈើនឹងវាដុះចម្រើនឡើងអញ្ចឹងដូចជាប្រវត្តិរឿងរបស់នាងជ្រូកនឹងទោះជាពីមុននឹងបានទៅកម្មព្រហ្មលោកអីអីនឹងកាត់មែកហើយនឹងលះបង់កាមឆន្ទៈអីអីដោយអសប្បកម្មដ្ឋាននឹងប៉ុន្តែតណ្ហានុស្សយេណាអនុហតេនឹងគឺថាវានៅមិនទាន់បានជីកកោះរំលើងកាត់ផ្ដាច់ទៅដោយអរិយមគ្គនឹងឯងអញ្ចឹងនិពតតៃទុក្ខមិទាំងបណបណាំងក្តីទុក្ខនេះឯងនឹងវាមានការកើតឡើងរឿយរឿយហូតមកនេះឯងហើយឥឡូវមកជានាងជ្រូកវិខោទាំងឡាយសង្វេចចឹងហើយព្រះអង្គក៏ទ្រង់ប្រកាសសម្ដែងជាច្រើនប្រគាថាទៅទៀតដែលទ្រង់ប្រថាប់ឈរនៅនឹងផ្លូវហ្នឹងយះសៈឆាត់តੰសតីសោតាមនេបស្សវេណាភុសាមហាវហន្តិទុតតិតខੰសង្កប្បារិយកនិសិតាគឺខ្សែរបស់តណ្ហាទាំង36ហ្នឹងគឺកាមតណ្ហាប្រព្រឹត្តទៅក្នុងអាយតនៈ12
អីភវៈតណ្ហាក៏ប្រព្រឹត្តទៅដូចគ្នាវិភវៈតណ្ហាហ្នឹង12 3ដង36កណ្ដាយសសៈឆាត់តੰសតិសោតាហ្នឹងវាហូរទៅរោគអារម្មណ៍ហ្នឹងឯងមនីបស្សវណាដោយការពេញចិត្តភុសាមានកម្លាំងខ្លាំងទៅកណ្ដាភុសាក្នុងទីនេះគឺប្រែថាមានកម្លាំងនឹងឯងឡែងខ្លះប្រែថាជាអង្កាមយៈថាភុសាំងព្រៀបតែជាអង្កាមអោបណាតិយៈថាភុសាំងហ្នឹងគឺដូចជាការបាចនៅអង្កាមណែក្នុងការរោយទោសដាក់អ្នករតីហ្នឹងដូចជាការបាចអង្កាមអាហ្នឹងភុសាំងកាមភុសានេះគឺប្រែថាមានកម្លាំងទៅដោយអំណាចនៃតណ្ហានឹងឯងហើយវាមានអាសក្តីត្រេះរិះអាស្រ័យនឹងរាគៈនេះអសង្កប្បារាគៈនិស្សតានឹងឯងបានជាគ្រឿងដឹកនាំទៅដល់ក្រៃលែងមហាវហន្តិនឹងឯងក្នុងទុតិដ្ឋង្ការដែលយល់អក្រក់យល់ខុសដោយមិឆាទិដ្ឋិប្រព្រឹត្តទៅនឹងហើយព្រះអង្គត្រាស់បន្តទៅក្នុងសេចក្តីដែលថាតណ្ហាហ្នឹងវាបែកខ្នែងតាំងនៅក្នុងចិត្តសន្តានហ្នឹងហើយក៏ក្នុងសេចក្តីដែលថាហូរទៅរកអារម្មណ៍ហ្នឹងដូចគ្នាវសន្តិសប្បទីសោតាលៈតាអុភេជ្ជៈតតតេគឺអុភេជ្ជៈហ្នឹងប្រែថាបែកខ្នែងទៅឧបិញ្ទួពោជាងពោសិអ៊ីជួជាងជួហ្នឹងវាបែកខ្នែងទៅគឺវាចម្រើនទៅវារូបរិទ្ធនៅដើមឈើធំធំហ្នឹងឲ្យស្លាប់ទៅបានទាំងដោយអំណាចនៃតណ្ហារូបរិទ្ធសិលសមាធិបញ្ញានឹងឲ្យស្លាប់ទៅបាននឹងឯងចឹងវាបែកផ្នែកទៅតាមភ្នែកតាមតិជាតាមច្មោះតាមដាតាមកាយតាមចិត្តព្រឹកទៅរោគអារម្មណ៍តាមទ្វារទាំង6នឹងហ្នឹងឯងអុភេជ្ជៈតតតេតាំងនៅគឺឫសគល់ទាំងប៉ុណ្ណានៅល្អតណ្ហាអនុសិយេអនុហតេនឹងគឺមិនមានការជីកគាស់ទៅដោយអំណាចនៃអរិយមគ្គទេគឺស្ថិតនៅជាមូលជាហេតុនៃភពជាតិកំណើតវដ្តសង្សារនឹងចឹងឯងព្រះអង្គទ្រង់ប្រកាសបញ្ចតិស្វាលៈតੰជាតੰនឹងឯងដែលបកគលបានឃើញនៅកំណើតនៃវัวហ្នឹងចឹងទៅគឺមូលៀងបញ្ញាយៈឆន្ទៈគឺកបីជីកនៅឫសគល់នៃតណ្ហានឹងឯងដោយអំណាចនៃបញ្ញាគណាហ្នឹងគឺតគាថាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងប្រពរឿងរ៉ាវនាងជ្រូកហ្នឹងហើយបន្តមកទៀតនៅ
បីប្រគាថាទៀតដណ្ណាហើយទាំងអស់6ប្រគាថាចឹងប៉ុណ្ណានៅគាថាបន្តមកនឹងដែលព្រះអង្គត្រាស់ថាសរេតានិសនេហេតានិចសោមនោសានិភវន្តិជន្តណោទេសាទសិតាសុខេសិណោទេវេជាតិជារូបគាណរាគឺសេចក្តីសប្បាយរីករាយនេះសោមនោសានិភវន្តិជន្តណោនឹងដែលពពួកជនមានសោមនោរីករាយនឹងផ្សាយទៅសរេតានិចឹងផ្សាយទៅក្នុងសភាពជាកិលេសដែលដូចជាជួដ៏ស្អិតជាប់ទៅនឹងអារម្មណ៍ឯណាសេនេហេតានិចៈហ្នឹងចឹងណាសេនេហេសេនេហាហ្នឹងណាស្នេហាហ្នឹងចឹងក្នុងបទដែលថាសរេតានិចហ្នឹងវាផ្សាយទៅសរេតានិចសេនេហេតានិចៈសោមនោសានិភវន្តិជន្តណោនឹងអញហើយវាមានការអាស្រ័យនឹងសេចក្តីត្រេកអររីករាយចឹងប៉ុណ្ណាទេសាទេសាតសិតានេះណាសាតនោះវាសេចក្តីស្រឡាញ់ពេញចិត្តនឹងឯងសិតានោះវាអាស្រ័យទេសាតសិតាចឹងទៅវាត្រូវស្វែងរកនៅការសប្បាយរីករាយសេចក្តីសុខណាសណុកស្រួលនឹងឯងសុខខេសេណោនឹងស្វែងរកដីសុខតាមរយៈនៃវត្ថុកាមគុណដែលជាទីត្រេកអរជាទីស្រឡាញ់ជាទីពេញចិត្តប្រកបដោយកាមជាទីតាំងនៃតម្រេកនឹងដល់ចឹងទៅក៏នរៈជន់នោះឯងចូលទៅរកជាតិជារាមរណៈនឹងឯងចឹងទេវេជាតិជារូបគីអ្នករានឹងឯងទោះជាយើងខំប្រឹងទំនុកបំរុងអត្តភាពមួយជាតិនឹង20 30ឆ្នាំ40ឆ្នាំរហូតបាត់បង់ជីវិតទៅក៏អត់មានរួចខ្លួនដោយថាតែយើងខំទំនុកបំរុងអត្តភាពក្នុងជាតិនឹងបណ្ណាបណីដូចជាថាវាមានត្រឹមតែប៉ុណ្ណឹងហាក់ដូចហ្នឹងឯងយើងខំអំនុបអំរំដែលបានកើតមកជាមនុស្សហើយក៏ត្រូវការពងពោះអំរំចម្រើនទៅដោយការប្រៀបផ្ទឹមនឹងអ្នកដទៃប៉ុណ្ណឹងប្រជែងទៅប៉ុន្តែអស់ពីអត្តភាពហ្នឹងទៅក៏ត្រូវទទួលអត្តភាពថ្មីមកហ្នឹងឯងត្រូវទុកលំបាកលំបិនអីទៅយ៉ាងម៉េចជាម៉េចហ្នឹងតទៅទៀតតែណាក្នុងភពហ្នឹងមិនមែនតាមដូចដែលយើងប្រឹងប្រែងមកជាតិហ្នឹងដូចថាអស់ត្រឹមប្រពន្ធហ្នឹងណាតែយើងខំប្រឹងទៅរួចទៅគឺអត់មានភារៈអីតទៅទៀតទេរួចខ្លួនហើយវាអត់មានអត់មានសារាបណាតណ្ហាអនុស័យហ្នឹងវានៅតែមិនតាន់កោះរំលើងឬគល់នឹងឯងទោះជាកាត់មេឃអីខ្លះក៏នៅតែដោះលូតលាស់ទៅវិញអញ្ចឹងនឹងគឺព្រះអង្គទ្រង់សម្ដែងក
្នុងអរិយសច្ចៈធម៌អញ្ចឹងដែលបញ្ជាក់អំពីទុក្ខហើយនិងសមុទ័យហ្នឹងនិរោធគឺតែកាលណាឃើញទុក្ខឃើញសមុទ័យបានដឹងច្បាស់ដោយបញ្ញាហ្នឹងគឺស្គាល់និរោធសច្ចហើយគឺការអស់ទុក្ខគឺការអស់ទុក្ខនឹងឯងអញ្ចឹងព្រោះលះបង់នៅសមុទ័យបានហ្នឹងជាទីពឹងដ៏ខ្សែមរបស់សត្វលោករៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងទីពឹងហ្នឹងគឺមិនមានអ្វីក្រៅអំពីការអស់ទៅនៃទុក្ខការអស់ទៅនៃវដ្តដាក់ហ្នឹងទេយើងក៏មិនត្រូវការទីពឹងអីដទៃផ្សេងដែរហ្នឹងឯងអត់មានសង្ស័យចំពោះទុក្ខនិរោធឬក៏ព្រះនិព្វានហ្នឹងយ៉ាងណាយ៉ាងណីអ្វីដទៃក្រៅពីការអស់ទុក្ខទេហ្នឹងឯងហើយព្រះអង្គទ្រង់សម្ដែងពីតណ្ហាជាគ្រឿងតក់ស្លុតដែលក្រំសត្វទុក្ខនឹងឯងធ្វើឲ្យសត្វលោកនឹងញាប់ញ័រដូចជាទន្សាយដែលព្រានចាប់បានដោយសំណាញ់ដោយចំណងហើយភ័យញាប់ញ័រនៅក្នុងដៃរបស់ព្រាមនឹងចឹងឯងចឹងដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាអានឹងបន្តគាថាមកទៀតណាដែលតណ្ហាដែលជាគ្រឿងតក់ស្លុតហ្នឹងតសេណាយៈបរៈខតាបជាបរិសប្បន្តិសសាវៈពេធិតោសញ្ញោជាអ្នកសង្កសត្តាទុក្ខមុពេនតិបណបណាំងចរាយៈគឺតសេណាយៈហ្នឹងយ៉ាងតណ្ហាជាគ្រឿងតក់ស្លុតហ្នឹងបរៈខតាគឺថាក្រុងហ្នឹងកន្លែងខ្លះក៏ប្រែថានំមុខចឹងទៅតែក្នុងទីនេះគឺថារូបរិទ្ធរូបរិទ្ធក្រុងប្រែទៅតាមការដែលព្រះអង្គទ្រង់ព្រៀបអំពីបរិសប្បន្តិសសាវៈពេធិតោនេះដូចជាទន្សាយសសៈសសៈប្រែថាទន្សាយណាសសៈបណ្ឌិតនឹងព្រះបរមពោធិសត្វនេះគឺព្រះអង្គព្រៀបនឹងទន្សាយទូទៅសសាវៈហ្នឹងពេធិតោគឺថាវាមានការភ័យខ្លាចញាប់ញួរត្រូវព្រៀបនឹងចាប់ក្រុងចាប់ចងចាប់ដាក់ត្រង់នឹងឯងបរិសប្បន្តិនឹងគឺថាញាប់ញួរសត្វលោកនឹងអញ្ចឹងតែញាប់ញួរដោយអំណាចនៃតណ្ហាដែលជាគ្រឿងតក់ស្លុតនឹងដែលចាប់សត្វលោកបាននឹងញាប់ញួរស្ទុះស្ទាឬបំរាស់ចេញអំពីសក្តីទុកស្វែងរកសក្តីសុខប៉ុន្តែអត់មានឧបាយដើម្បីនឹងថាឲ្យបានរួចផុតចាកអំពីសេចក្តីទុក្ខនឹងទៅបានទេពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទាន់បានត្រាស់ដឹងសម្ដែងផ្លូវប្រាប់នឹងសម្ដែងឧបាយប្រាប់នឹងបានត្រាស់ដឹងហើយក៏ដោយតែសត្វលោកនឹងខ្វះឧបនិស័យមិនបានចូលមកលោកព្រះអង្គមិនបានសិក្សា
បង្អោនយកពធូអាវាទរបស់ព្រះអង្គទៅប្រតិបត្តិរៀងរៀងខ្លួននឹងក៏មិនអាចរួចផុតអំពីការរូបរិទ្ធរបស់តណ្ហានឹងឡើយនៅវិលវល់ទៅក្នុងភពតូចនិងភពធំនឹងចឹងអញ្ចឹងគឺការដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងអំពីរឿងសញ្ញោជាអ្នកនេះដែលសត្វលោកនឹងនៅជាប់ជំពាក់ណាសញ្ញោជាអ្នកសង្កសត្វតានេះសត្វទាំងឡាយនៅសង្កជាប់ជំពាក់ក្នុងសញ្ញោជាអ្នកហ្នឹងទុក្ខមុពេនតេបណបណੰចរាយៈគឺនៅមានសេចក្តីទុក្ខនឹងឯងចឹងរឿយរឿយអស់កាលដល់យូរអង្វែងទៅនឹងជាការដែលចូលទៅរកសេចក្តីទុក្ខអរទុក្ខមុពេនតេបណបណੰចរាយៈហ្នឹងហើយព្រះអង្គក៏សម្ដែងមកគាថាទៀតចំក្រោយក្នុងកលាស់គាថាខាងដើមនឹងដូចគ្នាទេតែព្រះអង្គត្រាស់ថាតសេណាយៈបរៈខតាបជាបរិសប្បន្តិសសាវៈពាធិតោតែដល់ទៅកលាស់គាថាព្រះអង្គត្រាស់ថាតស្មាតសេណំវិណោទយេភិក្ខុអាកង្ខំវិរិយគមត្តណោនឹងឯងគឺភិក្ខុដែលអាកង្ខាំងមានតិក្ដីប្រាថ្នាវិរិយកមត្តណោមានតិក្ដីប្រាថ្នាឲ្យប្រសិជ្ជតម្រេកដើម្បីខ្លួនប្រាថ្នាឲ្យខ្លួនឯងនឹងឯងរួចផុតចាកអំពីរិយកនឹងនឹងឯងក៏កបីលះបង់នៅតណ្ហានឹងតសិណងនឹងគឺជាឈ្មោះនៃតណ្ហាជាគ្រឿងតក់ស្លុតនឹងឯងដែលព្រះអង្គត្រាស់ថាតសេណាយៈបរខតាបច្ជាហ្នឹងដែលពពួកជននឹងឯងត្រូវតណ្ហាហ្នឹងរូបរិទ្ធឲ្យមានសេចក្តីតក់ស្លុតជាមួយគ្នានឹងជីវិតហ្នឹងរបស់ក្នុងលោកហ្នឹងញាប់ញួរត្រូវការប្រាថ្នាធ្វើម៉េចឲ្យបានធ្វើម៉េចឲ្យបានសែខ្សោយសប្បាយរីករាយឃើញគេមានបានអីចឹងទៅស្ទុះស្ទេទៅហឺតទៅហក់ទៅជាមួយគ្នានឹងរបស់ក្នុងលោកហ្នឹងញាប់ញួរណាស់ញាប់ញួរខ្លាំងទៅតែម្ដងទៀតនឹងឯងពុទ្ធបរិស័ទយើងបានចូលមកសិក្សាក្នុងព្រះសាសនាហ្នឹងបានអប់រំចិត្តចម្រើនបញ្ញារឿយរឿយទៅយើងសង្កេតពិនិត្យទៅមានការខ្លាចញញើតខ្លះណាស់នឹងឯងមិនចេះតែស្ទុះស្ទាទៅរោគរបស់ក្នុងលោកទេនឹងឯងទៅពីព្រោះបានដឹងថាអាការរីករាយអាការត្រេកអរទាំងអស់នេះមិនឲ្យយើងរួចផុតចាកទុកទេវាជារឿងជាប់ចំណងនឹងឯងសេចក្តីទុកនៅឡោមព័ទ្ធជុំវិញគ្រប់រូបភាពគ្រប់បែបគ្រប់យ៉ាងយើងមិនអាចថាមកឆ្លៀតឱកាសរស់សប្បាយរស់រីករាយអីកណ្ដាលការឡោមព័ទ្ធនៃសេចក្តីទុកទេត្រូវតែវិញ្ញាបញ្ញាដើម្បីមករូបប្រធัวដែលជាអាវាតរបស់ព្រះអង្គនឹងឯងស្ដាប់អាវាតរបស់ព្រះអង្គ
ដើម្បីដោះស្រាយនៅសេចក្តីទុក្ខនឹងឲ្យរួចផុតឲ្យឆ្ងាយពីសេចក្តីទុក្ខឲ្យបានដល់ទីបំផុតទុក្ខទៅយើងដឹងថាទីបំផុតទុក្ខមានពិតនឹងឯងហ្នឹងគឺជាសេចក្តីសុខទៅហើយសព្វពស័កទុក្ខស័កសុខខੰបហានੰហ្នឹងពុទ្ធិកាខាងចុងនៃនិកវៈហ្នឹងគឺការលះបង់នៅទុក្ខទាំងពួងគឺជាសុខនឹងឯងចឹងក៏ដូចដែលព្រះអង្គត្រាស់ថាមត្តាសុខៈបរិជាគាបស្សេជេវិបលាំងសុខੰចឹងក្នុងការដែលបានឃើញនៅសេចក្តីសុខដ៏ធំទូលាយព្រោះមានការលះបង់នៅសេចក្តីសុខល្មមប្រមាណនេះនឹងឯងចាក់ជេមត្តាសុខੰធីរីសម្បស្សੰវិបលាំងសុខੰអ្នកប្រាជ្ញដែលបានឃើញនៅសេចក្តីសុខដ៏ទូលាយគឺព្រះនិព្វានហ្នឹងគឺរមែងមានការលះបង់នៅសេចក្តីសុខបន្តិចបន្តួចចំនួនប្រមាណនឹងឯងមិនចេះតែប្រឹងសបាយរីករាយអីទៅទាំងដែលសេចក្តីទុក្ខនៅឡោមព័ទ្ធជុំវិញអញ្ចឹងនឹងឯងតែមានរឿងដែលត្រូវយំយែកស្រែកទួញព្រោះហេតុតែស្រឡាញ់ប្រកាន់ហួងហែងរឿងជីវិតរឿងលៀបយោមុខមាត់រឿងកូនរឿងចៅនឹងឯងចឹងយើងមានដោះស្រាយហេតុនៃសេចក្តីទុក្ខនឹងបានឯណាការប្រកាន់ការហួងហែងនឹងឯងដែលនាំមកនៅសេចក្តីទុក្ខខ្លាំងហើយយើងខំប្រឹងសប្បាយរីករាយរឿងនេះរឿងនោះអីអញ្ចឹងមិនមែនជាឧបាយដើម្បីឲ្យរួចផុតចាកទុក្ខទេបើថាពុទ្ធអត់បានត្រាស់អត់មានពធัวទេអាហ្នឹងយើងវាមិនដឹងចឹងនឹងឯងប៉ុន្តែយើងបានមកជួបជាមួយនឹងពធัวយើងញញើតជាមួយនឹងរបស់ក្នុងលោកណាស់មិនមែនចេះតែយល់បានដោយសុខស្រួលមិនមែនណាណាចេះតែឲ្យអីយើងស្រួលស្រួលទេរបស់ក្នុងលោកហ្នឹងចឹងនឹងឯងបើដូចតែយើងនៅក្មេងមិនតន់ដឹងអីចេះតែទៀមទាពីម៉ែពីឪទៅគ្រឿងលេងទៅសប្បាយទៅជាមួយនឹងរបស់ដែលបានឃើញបានលើទៅតែកើតមកឃើញពន្លឺថ្ងៃឃើញអ្វីអ្វីក៏ត្រេកអរលើអ្វីអ្វីក៏ពេញចិត្តធំក្លិនដឹងរសចូលចិត្តញ៉ាំចំណីចំណប់សពគ្រប់ទាំងអស់សបាយរីករាយត្រូវការប្រាថ្នាបបោសអង្អែលថ្នាក់ថ្នមពីពុកម្ដាយអីអីរហូតគឺថាវាជាគ្រឿងញៀនញាមជាមួយនឹងរូបសម្លេងក្លិនរសផតពៈតែដល់តែយើងបានចូលមកអប់រំចិត្តចម្រើនបញ្ញាក្នុងពុទ្ធសាសនាទៅយើងឃើញថាអ្វីអ្វីទាំងអស់ក្នុងលោកហ្នឹងគូឲ្យញញើតតាមពិតទៅរបស់ដែលយើងស្រឡាញ់ពេញចិត្តហ្នឹងសុទ្ធតែជាគ្រឿងសម្លាប់យើងរាប់ជាតិជាអ ਨੇ កណាស់មកហើយអញ្ចឹងហ្នឹងឯងនេះពោលទៅតាមអារម្មណ៍នៃសេចក្តីស្រឡាញ់
ពោលទៅតាមអារម្មណ៍នៃសេចក្តីប្រកាន់ហួងហែងហ្នឹងណាសត្វតែគ្រឿងសម្លាប់សត្វលោកទៅណាគ្រឿងសម្លាប់ដែលធ្វើឲ្យយើងស្លាប់រាប់ជាតិជាអណែកណាស់មកហើយចឹងអាហ្នឹងគឺរបស់ដែលយើងស្រឡាញ់ហ្នឹងតែយើងអត់ដឹងយើងអត់ដឹងថារបស់ដែលយើងស្រឡាញ់ហ្នឹងសម្លាប់យើងទេយើងអត់ឃើញទោសកើតមកនៅតែស្រឡាញ់ពេញចិត្តរូបរូបសម្លេងក្លិនរូបផតពៈហ្នឹងតដែលទៀតចឹងចឹងណាដែលអត់ដឹងអត់ដឹងហ្នឹងឯងដូចជាបរោះដែលត្រូវភេរយាខុបខិតជាមួយនឹងប្អូនថ្លៃអូនថ្លៃប្រុសនឹងត្រូវរើគ្នាទៅក៏ត្រូវខុបខិតគ្នាព្រមសម្លាប់បរោះនឹងប្អូនប្រុសកង្កើបនឹងក៏ព្រមសម្លាប់បងនឹងនាងនឹងក៏ព្រមសម្លាប់ប្តីនឹងឲ្យប្អូនថ្លៃនឹងដែលកើតចិត្តស្នេហាអីទៅក៏ត្រូវសម្លាប់ប្តីនឹងដោយអត់ដឹងខ្លួនដែលនាងនឹងបបួលទៅកក់សក់កំពុងតែអោនទៅនឹងទឹកស្រះនឹងលាងសក់នឹងក៏ត្រូវដាច់ក្បាលទៅហើយមកកើតជាពស់តកែស្រឡាញ់ប្រពន្ធទម្លាក់ខ្លួនលើខ្លួនគេនឹងគេស្រែកយ៉ៃយ៉ៃទៅឲ្យប្តីក្រោយនឹងសម្លាប់ទៅកើតជាឆ្កែដើរតាមគេទៀតត្រូវគេសម្លាប់កើតជាគោក៏ដូចគ្នាទៀតណាត្រូវគេសម្លាប់អស់4ជាតិទៅណាដល់ទៅក្រោយមកកើតនៅក្នុងផ្ទៃរបស់នាងនឹងឯងចឹងតែជាមនុស្សចឹងតាំងតែពីកើតមកគឺខ្លាចម្ដាយនឹងប៉ះម្បានហ្មងចឹងណាបើដោះអីបានតែអ្នកតន្ត្រីចឹងទៅហើយជីតានឹងចិត្តតែមើលថែទៅបានដល់ដឹងក្តីនិយាយដឹងរឿងគ្នាបានជីតានឹងស្លុតហ្មងចឹងស្លុតសង្វេគជាមួយនឹងចៅនឹងបបួលចៅមកបួសទាំងពីរអ្នកតានឹងចៅសម្រាប់ព្រះអរហន្តទៅចឹងទៅណានឹងក្នុងអត្ថកថាអង្គុត្រនិកាយតិកនិបាទទាំងដែលសម្ដែងនៅក្នុងពួកធัว3រាគៈទុសៈមោហៈនឹងដែលសម្ដែងពីរាគៈនឹងដែលរាគៈស្រាស្រាលមួមមួមណាមិនមានទោសខ្លាំងអីដោយទោសៈទៅកាប់ទៅសម្លាប់អីទេប៉ុន្តែវាមិនងាយលះរាគៈនឹងឯងគឺវាជាប់អញ្ចឹងបានព្រះអត្ថថាលោកលើកយករឿងនឹងមកក្តីត្រេកអរសេចក្តីស្នេហាការជាប់ជំពាក់ហ្នឹងវាមិនងាយលះបង់អញ្ចឹងហើយរឿងរ៉ាវហ្នឹងគឺមកបញ្ជាក់ដល់ពុទ្ធបរិស័ទយើងនឹងឲ្យឃើញថាអ្វីដែលយើងស្រឡាញ់ក្នុងជាតិហ្នឹង
របស់នឹងវាមានក្នុងជាតិនឹងមែនហើយក៏ប៉ុន្តែនិយាយពីរូបសម្លេងក្លិនរសផលិតពៈវិញដែលជាអារម្មណ៍នៃសេចក្តីស្រឡាញ់ជាអារម្មណ៍នៃសេចក្តីប្រកាន់នេះយើងស្រឡាញ់គ្រប់តែជាតិមកហើយនឹងជាតិណាក៏ស្រឡាញ់រូបសម្លេងក្លិនរសផលិតពៈដែរនឹងឯងហើយព្រោះតែសេចក្តីស្រឡាញ់នឹងឯងដែលនាំឲ្យយើងស្លាប់មិនបាននាំឲ្យស្លាប់ថាវានាំឲ្យមានជាតិព្រោះតណ្ហានាំឲ្យមកនៅជាតិជាតិនឹងឯងគឺជាការដែលត្រូវនាំទៅកម្មទីសម្លាប់អ្នកណាដែលកើតឲ្យអត់ស្លាប់អានឹងគឺជាទីលានបហាជីវិតគ្រាន់តែមុននឹងសម្លាប់នឹងក៏ធ្វើទៅរន្ធកម្មឲ្យចិញ្ចឹមបញ្ញខណ្ឌដែលជាខ្មាំងចិញ្ចឹមមហាភូតរូបដែលជាអសេរពឹសឲ្យទុកឲ្យលំបាកក្នុងភារៈនឹងដែលត្រូវរវល់នឹងហើយសត្វលោកនឹងមិនបានដឹងថាជាភារៈទេដឹងថាជាខ្លួនឯងចាំបីបាច់មើលថែប្រកែប្រកម្មហួងហែងខ្លួនឯងនឹងទៅត្រេកអរពេញចិត្តនឹងកិច្ចការងារទាំងអស់នឹងដោយសារសម្គាល់ថាចិញ្ចឹមខ្លួនឯងនឹងតែជាអសេរពើជាខ្មាំងដែលព្រះអង្គសម្ដែងក្នុងអាស័យវិសោពមសោតនៃរឿងនាងជ្រូកនឹងស្ដាប់អាស័យវិសោពមសោតនឹងឯងដែលបានសម្រេចព្រះរហັດចឹងព្រោះដល់ទៅពេលណានាងជ្រូកនឹងបន្តភពជាតិកំណើតទៅរហូតដល់ពេលបានសម្រេចព្រះរហັດទៅនៅឯតំពពន្ធទ្វីបណាដែលកើតនៅក្នុងស្រុកឈ្មោះភេកកន្តិកក្រៀមនៅខាងត្បូងតំពពន្ធទ្វីបហ្នឹងណាហើយទីយើងមើលឃើញរៀងដូចផ្លែស្វាយរៀងទ្រវែងបន្តិចចឹងទៅខាងជើងហ្នឹងមកគៀចិត្តនឹងប្រទេសឥណ្ឌាផ្នែកខាងត្បូងឥណ្ឌាហ្នឹងហ្នឹងឯងតែមានទូកមានអីទៅតែមួយផ្លេទៅដល់ដល់កោះលង្កាហ្នឹងហើយហើយប៉ុន្តែផ្នែកខាងត្បូងហ្នឹងគឺជាជាតិកំណើតចុងក្រោយហើយបានរត់គេចចេញពីស្រុកនឹងក្នុងពេលដែលពួកថ្មិលនឹងឯងអបឡុកនឹងហើយក៏បានមកនៅនឹងស្រុកមួយឈ្មោះមហាមុនីដែលមហាមុនីក្រៀមនឹងអាមាត្យរបស់ព្រះបាទទុដ្ឋគមនីអភ័យឈ្មោះលក្ខន្ធកៈអតិមព្រះដោយកិច្ចឯណារីមួយទៅកម្មស្រុកមហាមុនីនឹងជួបនឹងនាងនឹងពេញវ័យរូបរាងស្អាតបាតស្រស់បោះក៏ស្រឡាញ់ពេញចិត្តទៅក៏រៀបចំស្ដីដណ្ដឹងធ្វើនៅមង្គលក្រឹកក្ក្រែងបានមកជាភរិយាទៅហើយក្នុងកាលនោះព្រះមហាអតុល្យធិរៈដែលគង់នៅកោតតៈបរពតនោះមុនទៅបិណ្ឌបាតនោះក៏បាននឹករលឹកឃើញជាតិកំណើតរបស់នាងនឹងឯងចឹង
ដែលជាកូនរបស់សុមនៈក្រុម2ហ្នឹងនាងហ្នឹងក៏ឈ្មោះថាសុមនីថាអស្ចារ្យនាងជ្រូកបានមកជាភរិយារបស់មហាមាតឬអាមាតធំរបស់ព្រះរាជាក្រំតែប៉ុណ្ណឹងនាងហ្នឹងស្ដាប់ទៅស្ដាប់តែនឹករលឹកជាតិកំណើតឃើញដល់សង្វេគក្នុងជីវិតដែលមិនឋិតថេរទៀងទាត់នឹងថាមានអីបានអីក្នុងភពជាតិកំណើតឯណានេះមួយទេក៏សូមស្វាមីបួសស្វាមីចិត្តល្អរៀបចំសក្ការៈក៏ក្រឹកក៏ក្រែងនាំភរិយានឹងឯងមកកម្មសំណាក់ភិក្ខណីបួសទៅហើយនៅតេសៈមហាវិហារនឹងស្ដាប់មហាសតិប្បដ្ឋានសូត្របានសម្រេចសោតាបត្តិផលក្រោយមកបាននិមន្តមកកាន់កលកៈមហាវិហារនឹងស្ដាប់អសិយវិសោពមសូត្រនឹងឯងចឹងកលកៈមហាវិហារនឹងនៅខាងស្រុកមេដាបិដានឹងកាលដែលប្របាទទុដ្ឋគមនីអភ័យដេញពួកថ្មឈ្នះទៅនៅខាងផ្នែកខាងត្បូងខាងរាជខេណៈជនបតនឹងបាននិមន្តទៅព្រះនាងសុមនីភិក្ខុនីនឹងនិមន្តទៅស្រុកមេដាបិដានឹងភូមិកំណើតនឹងហើយបាននៅនឹងកាលកៈមហាវិហារនឹងស្ដាប់អសិយវិសោពមសោតដែលព្រះពុទ្ធអង្គទ្រង់សម្ដែងក្នុងបិដកលេខ35សាលាយតនវៈហ្នឹងសម្រាប់ព្រះរហັດហើយមុននឹងបរិនិព្វានហ្នឹងបានសម្ដែងរៀបរាប់ប្រវត្តិរបស់ខ្លួនហ្នឹងតាំងពីមនុស្សស្លាប់មកកើតជាមេមាន់ក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកកសន្ធោហ្នឹងហើយបានស្ដាប់នៅពធួដែលព្រះវិខខវិបស្សកវិខខស្វាធ្យាយពធួហ្នឹងហើយត្រូវខ្លែងចាប់សម្លាប់ទៅបានមកកើតជាព្រះរាជធីតាបានបឋមឈានទៅកាន់ព្រំបឋមឈានភូមិថ្នាក់ក្រោមហ្នឹងវាយកមកបានកើតជាកូនសិទ្ធិក្រុងរាជគ្រឹះស្លាប់មកកើតជានាងជ្រូកនឹងឯងស្លាប់ពីនាងជ្រូកនឹងបានមកកើតនៅនឹងសវណ្ណភូមិហើយទៅពីសវណ្ណភូមិនឹងទៅវិញស្លាប់ទៅកើតនៅក្រុងពារាណសីស្លាប់ពីពារាណសីមកកើតជាកូនអ្នកចិញ្ចឹមសេះលក់នៅនឹងកំពង់សបារកៈស្លាប់ពីកូនអ្នកលក់សេះមកបកូនអ្នកអំទូកនៅនឹងកំពង់កេវិរៈស្លាប់ពីកំពង់កេវិរៈហ្នឹងទៅបានមកកើតជាកូនអិសរជននៅអនុរាធបុរីស្លាប់ពីកូននៅអនុរាធបុរីហ្នឹងឯបានជាតិចុងក្រោយហ្នឹងកើតនៅឯផ្នែកខាងត្បូងនៃតំពែកបណ្ឌទ្វីបហ្នឹងឯងចឹងទៅណាណៃខាងត្បូងនឹងហើយក៏មានឈ្មោះថាសុមនីហ្នឹងនឹងឯងរឿងរ៉ាវហ្នឹងបានសម្រាប់ដល់ទីបំផុតទុកក្នុងជីវិតដូរផ្លាស់ភពជាតិកំណើតយើងមើល
មានស្អីនឹងថាឲ្យយើងប្រកាយប្រកាន់ហួងហែងថាជាខ្លួនយើងដូចតែថាសេចក្តីទុក្ខដែលយើងត្រូវដោះស្រាយនឹងមានតែមួយជាតិនឹងតែប៉ុណ្្នឹងទេយើងខំរួតែសេចក្តីសុខសប្បាយទៅស្លាប់ទៅគឺអត់មានភារៈអីទៀតវាដូចជាអញ្ចឹងឬថាវាដូចថាខំសប្បាយឲ្យណាណីទៅរួប្រាក់ឲ្យបានមួយលានដុល្លារទៅយកទៅបង់ឲ្យគេទៅគឺឈប់កើតតទៅទៀតហើយវាអត់មានវិធីអីទៅទេដូចណាក្រៅតែពីការប្រព្រឹត្តព្រះមច្ឆរិយធម៌តែប៉ុណ្ណឹងទេដែលនឹងត្រូវអស់នៅតណ្ហាអបាទានទៅបានវាអស់ភពជាតិកំណើតអញ្ចឹងក្រំតែមករំលឹកពុទ្ធបរិស័ទយើងបងប្អូនកូនចៅយើងនឹងឲ្យបានជ្រាបថាមិនមែនជារឿងដែលយើងត្រូវដោះស្រាយសេចក្តីទុក្ខតែមួយជាតិនឹងដែលយើងកើតមកហើយនេះទេរួចទៅតណ្ហានឹងដោះឡើងចម្រើនឡើងដូចជាស្បូវរណ្ដាស់ដែលព្រះអង្គទ្រង់ត្រាស់ពីខាងដើមថាមនុស្សជាសពមត្តចារិណោតណ្ហាវត្តតិមេលវេវិយៈហោហែរហូតមកដល់ដែលព្រះអង្គសម្ដែងពីរឿងការដែលបុគ្គលមាននៅតណ្ហានឹងដូចជាស្មៅរំដាស់ដែលត្រូវទឹកភ្លៀងណាប៉ុណ្ណាក្នុងបគាថាដែលព្រះអង្គត្រាស់ថាយ៉ាងអេសាសហតៃជាមីតណ្ហាលោកេវិសតិកាសោកាតាសៈបវត្តន្តេអភិវត្តថាងវៈវីរណាំងនេះវីរណាំងនេះស្មៅស្បូវរណ្ដាស់ស្បូវរណ្ដាស់នឹងឯងទាំងហ្នឹងគឺអភិវត្តថាងវៈហ្នឹងវាមានការត្រូវទឹកភ្លៀងមកក៏ដោះចម្រើនលូតលាស់ទៅហ្នឹងតមហាទាំងដែលផ្សាយទៅក្នុងលោកហ្នឹងដែលជាសភាវៈជាមីហ្នឹងវាក្រក់នឹងមកចឹងគ្របសង្កត់បុគ្គលណាបុគ្គលនោះមានសេចក្តីសោកហ្នឹងចម្រើនឡើងសោកាតសៈបវត្តន្តេហ្នឹងចឹងអភិវត្តថាងវៈវីរណាំងហ្នឹងគឺយើងបានជ្រាបនៅក្នុងវត្តដាក់ដែលប្រព្រឹត្តទៅសម្រាប់ជីវិតសត្វលោកហ្នឹងយើងកើតមកនៅក្មេងៗតូចតាចហ្នឹងមើលមានមេត្តាបិតាធ្វើកិលេសតណ្ហាឲ្យឯណាត្រូវការប្រាថ្នាចង់បាននេះបាននោះស្រឡាញ់ខ្លួនតបតែងខ្លួនចង់ល្អអីអីវាមានខឹងយំវាមានកំណាញ់មានចំណែនអីមកអញ្ចឹងកូនតូចនឹងមានតែចេះធ្វើកិលេសនឹងឲ្យខ្លួនឯងឯណាអាហ្នឹងយើងគ្រាន់តែក្នុងការពិចារណាគឺយើងអាចយល់បានថាវាជាប់មានតាំងតែពីអតីតជាតិហ្នឹងមកហើយបើកិលេសហ្នឹងមិនបានលះបង់អស់ទេធ្វើម៉េចនឹងបញ្ចប់ជាតិកំណើតហ្នឹងឯងត្រឹមតែមួយជាតិហ្នឹងហ្នឹងឯង
ហើយសេចក្តីនឹងអប់រំបញ្ញាទៅឃើញបដិច្ចសមុប្បាទធម៌នឹងមិនចាំបាច់យើងមកត្រេះរិះពិចារណាអីស្ទាបស្ទងសន្និដ្ឋានអីទេអានឹងគឺជាតួបញ្ញាដែលត្រូវឃើញច្បាស់នឹងឯងតែនេះយើងអាចជាការបញ្ជាក់លើកឡើងដើម្បីបងប្អូនកូនចៅអីហ្នឹងពិនិត្យមើលកិលេសជាតិដែលវាមាននៅក្នុងចិត្តសន្តានហ្នឹងដើម្បីឲ្យយើងដឹងថាកិលេសហ្នឹងឯងដែលនាំឲ្យមានការបន្តភពជាតិកំណើតមកហ្នឹងហើយកុំយល់ខុសថាកិលេសដែលនៅមានអញ្ចឹងអាត្មាអញហ្នឹងស្លាប់ទៅគឺអស់ទុក្ខអស់លំបាកគឺអត់ទេទាំងហើយកុំយកបច្ចុប្បន្ននឹងបិទបាំងបរលោកដូចជាថាបរលោកនឹងមិនគួរគិតមិនគួរខ្វល់ខ្វាយអីចឹងនឹងឯងវាដូចជាក្នុងជាតិនឹងចឹងវាដូចថ្ងៃនឹងចឹងមើលមើលសិលមិញយើងនៅណានៅណារៀនធัวនៅវត្តពើមាសថ្ងៃពុទ្ធបតិអបោសត់នឹងឯងសិលមិញឲ្យតឡាំងច្បាស់ចេះចឹងប៉ុន្តែសិលមិញអស់ទៅហើយមកដល់ថ្ងៃនេះនឹងឯងមើលមើលដែលម្សិលមិញហ្នឹងគឺអត់តាន់មានថ្ងៃនេះសោះណាប៉ុន្តែម្សិលមិញអស់ទៅស្រាប់តែមានថ្ងៃនេះណែរឿងដែលថាអ្វីដែលវាមិនមានហ្នឹងណាតាមពិតវាមិនមែនមិនមានជាតិមុខមិនមែនថាមិនមានបរលោកទេគឺវាមិនមានជាតិនេះនៅពេលដែលជាតិនឹងអស់ទៅចឹងសំបីតែគណៈចិត្តដែលរលត់ទៅក៏ព្រះអង្គត្រាស់ថាណត្ថិមិនមានហើយជាបច្ច័យឲ្យគណៈចិត្តដតីកើតបន្តតណ្ហាហ្នឹងឯងណត្ថិបច្ច័យហ្នឹងឯងមិនមានហ្នឹងគឺដោយសារថាគណៈចិត្តហ្នឹងវាប្រាស់ទៅចឹងព្រះអង្គត្រាស់ថាវិកតបច្ច័យវិកតហ្នឹងវាប្រាស់ទៅចឹងហ្នឹងឯងវាមិនមែនថាមិនមានសត្វទៅដូចជាពួកណត្តកៈទិដ្ឋិយល់ថាមិនមានកម្មផលអីអីមេត្តាមិនមានគុណបិតាមិនមានគុណអីទេមិនមានក្នុងទីនេះដោយសារថាបរមត្តធัวហ្នឹងវារលត់ទៅវាប្រាស់ទៅហើយជាបច្ច័យឲ្យគណៈចិត្តក្រោយកើតមកហៅថាណត្ថិបច្ច័យហ្នឹងយ៉ាងណាជាតិបច្ចុប្បន្ននេះទេដែលកន្លងទៅវាទៅជាមិនមានហ្នឹងគឺបានន័យថាវាអស់ទៅវាសូន្យទៅជីវិតក្នុងបរលោកនឹងប្រកាសឡើងដូចពីជាតិមុនអញ្ចឹងជាតិនេះមានឯណាយើងហួងហែងក្នុងអតីតជាតិប៉ុណ្ណាទៅបុត្រភរិយាលៀបយសទ្រព្យសម្បត្តិអីអីហ្នឹងរួចទៅអតីតហ្នឹងទៅជាមិនមានណាអស់ទៅមកហួងហែងជាតិហ្នឹងហើយហួងហែងហ្នឹងហួងហែងអីបានវាដូចតែជាតិមុនអញ្ចឹងវានៅតែសេចក្តីប្រកាន់ឧបាទាននឹងអាសភាពនៃអនុស័យនឹងវាទៅហួងហែងស្អីស្អីខាងមុខទៀតឆ្លោះប្រកែកតោះទេញខាងមុខទៀតទៅអ្វីអ្វីបច្ចុប្បន្ននឹងចោលអស់បាត់ទៅហើយនឹងឯងវាមុខតែចោលអស់អញ្ចឹងទៅទេចឹងនឹងឯងដូច្នេះយើងរៀនចោលរៀនលះបង់ដោយបញ្ញាកុំឲ្យក្រំតែចោលទៅដោយមរណភាពនោះក្រំតែចោលទៅដោយមរណភាពវាអត់មាន
លះបង់កិលេសអីក្នុងចិត្តសន្តានទេបើតើយើងរៀនលះរៀនចោលឲ្យហើយមុខទៅចោលដដែលរៀនលះរៀនចោលដោយបញ្ញានឹងទៅអាចលះកាត់វត្តសង្សារធ្វើវត្តសង្សារឲ្យខ្លីចោលបាននឹងឯងហើយបើយើងតាមតែខំប្រឹងវាដូចតែមានមកជាតិហ្នឹងតែយើងខំប្រឹងឲ្យអស់សេចក្តីទុកតែតាមពិតនៅមើលទៅយើងមិនទាំងបានគិតគូស្បៀងស្បៀងបុណ្យកុសលដែលសម្រាប់បរលោកនឹងផងប្រឹងតែក្នុងបច្ចុប្បន្នហ្នឹងឯងប្រមាណឆ្នាំចោលហ្នឹងឯងអញ្ចឹងបរលោកអត់ដឹងទេបរលោកនឹងដែលព្រះអង្គរំលឹកដាស់តឿនបុត្រកោខេតកៈនោះបណ្ឌុបាឡាសោវទានិសិយៈមៈបរិសាបេចតេឧបតេតាអុយោគមុខេចតតសិបាថៃយំបេចតេអ្នកវិជ្ជតេបណ្ដាឥឡូវនេះខ្លួនរបស់អ្នកនឹងដូចជាស្លឹកឈើទុំមានពណ៌លឿងណាហ្នឹងឯងតើក្នុងសែអាប់លេខ2500គាត់ណាបណ្ឌុបាឡាសោវទានិសិតើឈើស្លឹកឈើដុះចេញមកហើយទោះជានៅត្រួយជ័យបៃតងខ្ពស់ជាងគេយ៉ាងម៉េចក៏ដោយគឺត្រូវតែទីបំផុតត្រូវតែទុំមានពើលឿងហើយនឹងរុះហ្នឹងអាហ្នឹងបើមិនបានដាច់រុះអីដោយខ្យល់ដោយអីពីខ្ជិទេក៏នៅតែទុំរុះយ៉ាងណាបណ្ឌុបាឡាសោវទានិសិដូចជាបុត្រកោខេតកៈហ្នឹងចឹងយៈមៈបរិសាបេចតេឧបតេតាហ្នឹងបរោះដែលជាអ្នកបំរើនៃស្ដេចយមរាជនឹងឯងបានមកប្រកាសចំពោះមុខអ្នកហើយនឹងព្រះអង្គប្រកាសទីសេចក្តីស្លាប់ហ្នឹងណាត្រាស់ថាជាបរោះអ្នកបំរើស្ដេចយមរាជហ្នឹងអយោកិមុខេចតតសិហ្នឹងគឺអ្នកបានស្ថិតនៅក្នុងសេចក្តីសាបសូន្យហើយបាថៃយ៉ាំបេចតេអ្នកវិជ្ជតេថ្ងៃស្បៀងស្បៀងក្នុងដំណើរផ្លូវរបស់អ្នកដែលទៅកម្មបរលោកហ្នឹងមិនមានអាហ្នឹងគឺប្រឹងដោយសារដឹងថាមានតែបច្ចុប្បន្នហ្នឹងប្រឹងឲ្យតែបានសុបាយរីករាយតែក្នុងបច្ចុប្បន្នហ្នឹងចឹងទៅអាហ្នឹងរឿងអវិជ្ជារបស់សត្វលោកនឹងឯងទាំងឯងជីវិតដែលប្រព្រឹត្តទៅជាទុកទោសក្នុងវដ្តសង្សារហ្នឹងវាមិនមែនសម្រាប់ឲ្យយើងដោះស្រាយតែមួយជាតិហ្នឹងឯណានឹងឯងរួចទៅដូចគេថាឥឡូវអ្នកឯងខំប្រឹងក្នុងជាតិហ្នឹងប្រពន្ធហ្នឹងបានហើយឥឡូវអ្នកឯងត្រូវទៅទទួលកិច្ចការងារមួយទៀតអញ្ចឹងគេប្រគល់កិច្ចការងារមួយទៀតឲ្យទៅចិញ្ចឹមគោចិញ្ចឹមក្បីចិញ្ចឹមជ្រូកចិញ្ចឹមមាន់ចិញ្ចឹមទាទៀតទៅឥឡូវយើងចិញ្ចឹមមនុស្សហ្នឹងហើយដែលក្នុងអាសិវិសោប្រមាសោតហ្នឹងថាជាអាសេរពឹសថាជាឧបាទានខណ្ឌហ្នឹងហើយឥឡូវរួចភារៈហ្នឹងដល់ពេលស្លាប់គេថាប៉ុណ្ណឹងហើយ
ភារៈហ្នឹងអ្នកឯងបានបំពេញក្នុងការទំនប់បម្រុងមើលថែបានអស់ហើយប៉ុន្តែឥឡូវអ្នកឯងត្រូវទៅទទួលភារៈមួយទៀតទៅចិញ្ចឹមគោអាហ្នឹងគឺបានន័យថាកម្មហ្នឹងជាបច្ច័យឲ្យយើងទៅកើតជាគោហ្នឹងហើយចិញ្ចឹមខ្លួនឯងហ្នឹងអាហ្នឹងចិញ្ចឹមគោអាហ្នឹងដែលអត្ថកថាសម្ដែងថាព្រះរាជាដែលដាក់ទោសឲ្យចិញ្ចឹមអាសេរពឹសចិញ្ចឹមខ្មាំងទាំង5ហ្នឹងអាហ្នឹងជាឈ្មោះនៃកម្មទេកម្មគឺអភិសង្ខារហ្នឹងហ្នឹងឯងដែលប្រៀបទៅនឹងព្រះរាជាហើយសត្វលោកហ្នឹងគឺជាឈ្មោះនៃវត្តដាក់ហ្នឹងឯងបើថយជន់អាស្រ័យវត្តដាក់ហ្នឹងដែលជាអ្នកទោសត្រូវចិញ្ចឹមអាសេរពឹសចិញ្ចឹមខ្មាំងទាំង5ហ្នឹងបានប្រពុតអង្គណាដែលព្រះអង្គសម្ដែងពធុរទេសនាហ្នឹងក្នុងសេចក្តីហ្នឹងគឺដូចជាបរោះដែលមានបំណងល្អហ្នឹងប្រាប់ថាណែមិនអលង្ការទេណាពោះដីពោះទឹកពោះភ្លើងពោះខ្យល់មិនអលង្ការទេឲ្យអ្នកឯងរត់ទៅណែអារត់ហ្នឹងគឺវិបស្សនាហើយដែលពិចារណារូបកម្មដ្ឋានមានកាយានុបស្សនាទេប្រធានជាដើមហ្នឹងរួចទៅខ្មាំងទាំង5ហ្នឹងអាហ្នឹងគឺវិបស្សនាហើយដែលរត់ហ្នឹងហើយឃើញរាគៈជាគ្រឿងលួងលោមជាទុក្ខសមុទ្ទយៈនឹងទោះជាលួងលោមយ៉ាងម៉េចក៏មិនវង្វេងទៅតាមរាគៈហ្នឹងទេរត់រត់ចារណាឃើញអាយតនៈខាងក្នុង6ហ្នឹងដែលជាស្រុកស្ងាត់ហើយអាយតនៈខាងក្រៅ6ហ្នឹងជាចោលអញ្ចឹងគឺធ្វើនៅសេចក្តីវិន័យនៅនឹងត្រើយអាយហ្នឹងត្រូវរៀបចំក្បូនឆ្លងទៅកាន់ត្រើយនីឆ្លងអន្លង់នឹងឯងដោយក្បូនគឺអរិយមេអង្គ8បានដល់ព្រះនិព្វានណាក្នុងអាស័យវិសោពមសោតហ្នឹងព្រះអង្គទ្រង់សម្ដែងជាមេតិកាសម្រាប់ប្រភេទអុខេតតញ្ញូអីព្រះអង្គចែកសេចក្តីជានិទេសសេចក្តីទៅសម្រាប់ប្រភេទវិបច្ចតញ្ញូអញ្ចឹងគឺក្នុងអាស័យវិសោពមសោតហ្នឹងគឺសម្រាប់នៃយៈបុគ្គលក៏បានសូម្បីបតៈបរមៈបុគ្គលក៏បានឧបនិស្ស័យសម្រាប់ជាតិកំណើតតទៅទៀតដែលជាតិនឹងមិនអាចសម្រេចមគ្គផលបាននឹងស្ដាប់ទៅសិក្សាទៅបានជាឧបនិស្ស័យសម្រាប់ជាតិក្រោយអញ្ចឹងគឺក្នុងអាស័យវិសោពមសោតនឹងសំគួរសម្រាប់បុគ្គលទាំង4ចម្ពោះនឹងចឹងនឹងឯងនឹងព្រះអត្តកថាយល់នឹងគឺយើងសិក្សាទៅនឹករលឹកយកមកដើម្បីមកបញ្ជាក់នៅក្នុងរឿងវដ្តសង្សារនៃជីវិតនឹងឯងដែលសត្វលោកយើងមិនបានជាយកចិត្តទុកដាក់អីនឹងពាក្យថាវដ្តសង្សារនឹងយ៉ាងណាទៅទេម្ល៉េះហើយហាក់ដូចជាជីវិតបច្ចុប្បន្ននឹងឋិតថេរទៀងទាត់ណាស់ឬក៏យូរអង្វែងណាស់អញ្ចឹងឬក៏ដូចជាសេចក្តីទុកនឹងមានត្រឹមតែប៉ុណ្្នឹងខំប្រឹងប្រែងស្វែងរកភាពសំណុកសុខស្រួលសប្បាយរីករាយនឹងគឺដោះស្រាយតែសេចក្តីទុកក្នុងជាតិនឹងតែប៉ុណ្ណឹងឲ្យតែសប្បាយរីករាយឲ្យតែរស់នៅបានស្រួលតែប៉ុណ្ណឹងទៅបានហើយថាដូចជាអញ្ចឹងនឹងឯងដែលជាអវិជ្ជារបស់សត្វលោកយើង
ក្នុងវត្តសង្សាររហូតមកនឹង